គោរពនឹងជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមនិយាយអំពី update នៅលើ iOS ធៀបជាមួយនឹងការ update នៅលើទូរស័ព្ទដៃ Android បាទអញ្ចឹងខ្ញុំឃើញថាការ update ទៅលើ operating system ទាំងពីរហ្នឹងគឺវាខុសគ្នាឆ្ងាយមែនទែនអញ្ចឹងហើយខ្ញុំក៏លើកយកប្រធានបទមួយនេះយកមកជជែកជាមួយបងប្អូនទាំងអស់គ្នាតែម្ដងតើថាការ update នៅលើទូរស័ព្ទដៃ Android ធៀបជាមួយនឹងការ update នៅលើប្រព័ន្ធ iOS នោះតើវាខុសគ្នាយ៉ាងណាហើយមួយណាវាផ្សារជាងចំពោះការអាប់ដេតពួកវាការអាប់ដេតដែលខ្ញុំចង់និយាយនេះគឺខ្ញុំចង់និយាយទៅលើការអាប់ដេតទៅលើ system ពួកវាមិនមែនការអាប់ដេតទៅលើ app ចេញពី Google Play ធៀបជាមួយនឹងការអាប់ដេតទៅលើ app ចេញពី App Store នោះទេបាទអញ្ចឹងទីនោះគឺវាខុសគ្នាអញ្ចឹងជាទូទៅប្រហែលជាអ្នកទាំងអស់គ្នាដឹងហើយតើថា ecosystem មួយណាដែលធ្វើការអាប់ដេតបានល្អជាងគេចំពោះ system ពួកវាបាទអញ្ចឹងចំពោះ version នៃ OS ពួកវាមិនមែនដូចខ្ញុំនិយាយយ៉ាងមិនគឺមិនមែនខ្ញុំនិយាយថាអាប់ដេតទៅលើ app ទេបងប្អូនបាទអញ្ចឹងខ្ញុំសុំនិយាយបន្តិចណា Android ពេលខ្លះធ្វើឲ្យយើងឈឺមែនទែនបងប្អូនពិតជាឈឺចាប់មែនទែន Android ព្រោះអីឧទាហរណ៍ថានេះជា Android phone ទៅចុះមិនថាជាទូរស័ព្ទ flagship មិនថាជាទូរស័ព្ទ mid range ទេការ update របស់ទូរស័ព្ទ Android នឹងវាយឺតជាង iOS ឆ្ងាយមែនទែនយឺតជាងហើយវាអត់មានតុល្យភាពទៀតបាទអញ្ចឹង Android វាច្រើនអានឹងវាជារឿងពិតបងប្អូនបាទខាងណាក៏ Android ដែរ Samsung ក៏ Android LG ក៏ Android Huawei ក៏ Android ណា Sony ក៏ Android អីចឹងទៅបាទអញ្ចឹងវាអត់តលរយៈភាពហើយមានន័យថា Android 10ចេញហើយបាទអញ្ចឹងទូរស័ព្ទ Android ខ្លះទទួល Android 10បានទូរស័ព្ទ Android ខ្លះទទួល Android 10អត់ទាន់បានចឹងទៅបាទអញ្ចឹងយើងតែងតែចង់បានចំពោះបងប្អូនដែលគាត់ស្វែងយល់អំពីបច្ចេកវិទ្យាចំពោះបងប្អូនដែលគាត់នៅក្នុងវិស័យបច្ចេកវិទ្យាដែលគាត់ស្វែងយល់អំពីទូរស័ព្ទដៃគាត់ចូលចិត្តប្រើទូរស័ព្ទដៃអីចឹងទៅបាទអញ្ចឹងអ្នកខ្លះលពឹសដៃចូលចិត្តអាប់ដេតចូលចិត្តឆែកនេះឆែកនោះអីចឹងទៅចង់ដឹងថាតើអ្វីខ្លះដែលថ្មីនៅលើទូរស័ព្ទដៃគាត់ប៉ុន្តែសម្រាប់បងប្អូនមួយចំនួនហើយមួយចំនួននឹងគឺភាគច្រើនទៀតផងគាត់អត់ខលទេបងប្អូនបាទអញ្ចឹងជាពិសេសខ្ញុំមានប័ណ្ណពិសោធន៍ច្រើនមែនទែនមិត្តភក្តិខ្ញុំគាត់សុទ្ធតែជាអ្នក IT ទៀតផងឆែកទូរស័ព្ទគាត់100 app នៅក្នុងទូរស័ព្ទគាត់នឹងអត់ update ទាំង100 app ផងអានេះគឺខ្ញុំចង់និយាយតែចំពោះការ update ទៅលើ app ទេណាខ្ញុំឆែកមើលកន្លែង Google Play របស់គាត់ហ្នឹងទាំង Facebook ទាំងស្អីរបស់គាត់ទាំងអស់គាត់អត់ update ទាំងអស់ខ្ញុំសួរគាត់ថាម៉េចបាន update គាត់ថាប្រយោជន៍ស្អីបានប្រយោជន៍ស្អីប្រើបានដូចគ្នាហ្នឹងអញ្ចឹងណាបាទអញ្ចឹងវាជារឿងពិតវាអត់ប្រយោជន៍ទេទាំង iPhone គាត់ក្តៅទាំង Android គាត់ក្តៅទាំង computer គាត់ក្តៅដែរគាត់អត់មានចូលចិត្តធ្វើការ update ទេមានតែគាត់គិតថាអត់ប្រយោជន៍អាហ្នឹងវាអត់ប្រយោជន៍ក៏ថាបានប្រយោជន៍ក៏ថាបានដែរបាទអញ្ចឹងឥឡូវយើងត្រឡប់ទៅនិយាយនេះវិញណាការ update នៅលើ Android គឺវាយឺតយ៉ាវហើយវាអត់មានតុល្យភាពទៀតបាទអញ្ចឹងតដាលទេដូចខ្ញុំចាំអញ្ចឹងវាច្រើន Android អញ្ចឹងទូរស័ព្ទខ្លះទៅទទួលបាន Android 10អញ្ចឹងទៅទូរស័ព្ទខ្លះទៀតក៏អត់ទទួលបានអញ្ចឹងទៅហើយក្រៅពី update Android នឹងទៀតនៅលើទូរស័ព្ទ Android នៅមួយនេះគឺគេមាន skin ផងគេពីលើទៀតបាទអញ្ចឹងគឺគេដូចជាប្រពួក Huawei គេមាន EMUI ប្រពួក Xiaomi ទៅគេមាន MIUI អញ្ចឹងទៅបាទអញ្ចឹង Samsung ទៅគេមានអីគេ One UI អញ្ចឹងទៅបាទអញ្ចឹងទូរស័ព្ទខ្លះហ្នឹងរត់ Android 10មែនប៉ុន្តែអាចទទួលបាន One UI អញ្ចឹងទៅឧទាហរណ៍ចេញពីក្រុមហ៊ុន Samsung ហើយ Xiaomi ខ្លះទៀតទៅណារត់ជាមួយនឹង MIUI 11ប៉ុន្តែ base នៅលើ Android 9អញ្ចឹងទៅបាទអញ្ចឹងវាជារឿងមួយដ៏អត់សមមាត្រគ្នាសោះបើសិនជាយើងធៀបជាមួយនឹងពួក iOS ecosystem វាធ្វើឲ្យយើងហ្នឹងដែលជាអ្នកប្រើប្រាស់ហ្នឹងវាវិលមុខមកជុំពេលណាទូរស័ព្ទខ្ញុំទទួលបាន Android ចំនួនថ្មីប្រអីគេចេញមួយឆ្នាំជាងហើយជួនកាលខ្លះអ្នកខ្លះទៅ2ឆ្នាំទៀតផងនៅតែអត់ទទួលបានធ្វើការ update ទៀតបាទអញ្ចឹងចំណុច update នេះខ្ញុំគិតថា iOS ល្អជាង Android ផឹកតែម្ដងបាទអញ្ចឹងបាទហើយជាខ្ញុំរកទិញ iPhone 1ប្រើហើយបងប្អូនបាទអញ្ចឹងចំពោះការអាប់ដេតរបស់ iPhone វិញគឺចេះណាដោយសារតែវាជា ecosystem តែមួយទេផលិតចេញពីក្រុមហ៊ុនតែមួយ hardware ចេញពីក្រុមហ៊ុនតែមួយ software ចេញពីក្រុមហ៊ុនតែមួយបាទអញ្ចឹងតើកាលណា iOS ថ្មីចេញមកណារាល់ទូរស័ព្ទ iPhone ទាំងអស់នឹងទទួលបាន iOS ថ្មីនោះតែម្ដងលើកលែងតែទូរស័ព្ទ iPhone ចាស់ពេកទីបាទអញ្ចឹងដូចជា iPhone 5S នេះប្រហែលជាអត់ទទួលបាន iOS 14ទេឧទាហរណ៍បាទអញ្ចឹងចំណុចនេះគឺខ្ញុំគិតថា Apple គឺល្អមែនទែនប្រើប្រាស់បាទសម្រាប់បងប្អូនដែលជាអ្នកគេហៅថាចូលចិត្ត update ទូរស័ព្ទអញ្ចឹងទៅចូលចិត្ត keep គេហៅថាទុកទូរស័ព្ទរបស់យើងហ្នឹងនិយាយទៅជាភាសាអង់គ្លេសគេនិយាយថា keep up to date បាទអញ្ចឹងអាហ្នឹងគឺទូរស័ព្ទយើង update ល្អតែម្ដងបាទអញ្ចឹងចំណុច update នេះចង់ប្រាប់បងប្អូនថាអញ្ចឹងណាបាទអ្នកខ្លះទៅក៏ថាអត់សំខាន់អូខេវារឿងអត់សំខាន់វាអត់ប្រយោជន៍ទេធម្មតាទូរស័ព្ទ
អាប់ដេតក៏ប្រើបានមិនអាប់ដេតក៏ប្រើបានក៏ប៉ុន្តែពេលខ្លះទៅការអាប់ដេតនឹងគឺគេជួសជុលចំណុចខ្វះខាតមួយចំនួនទី1វាអាចជួសជុលទៅលើ security ណាសុវត្ថិភាពបាទអញ្ចឹងកាលណាយើងអាប់ដេតទៅក្រុមហ៊ុននឹងគេពង្រឹងអាផ្នែកសុវត្ថិភាពវានឹងវាមិនអោយមិនអោយងាយអ្នកវាបញ្ហាមកលើ system របស់យើងទូរស័ព្ទរបស់យើងបើអញ្ចឹងយើងអាប់ដេតទៅបើមិនយើងអត់អាប់ដេតក្រែងលូចំណុចណាមួយដែលគេចង់ដែលគេហៅថាអ្នកវាបញ្ហាគេចាប់IP យើងបានចាប់ information យើងបានបើអញ្ចឹងដោយសារតែ system យើងអត់បាន update នោះអញ្ចឹងគេអាច we look ទៅលើទូរស័ព្ទរបស់យើងបើអញ្ចឹងគេអាចដូចខ្ញុំនិយាយហ្នឹងណាគេ hack និយាយចំចឹងតែម្ដងទៅបើអញ្ចឹងទី2 update ហ្នឹងគឺវាអាចធ្វើឲ្យទូរស័ព្ទរបស់យើងហ្នឹងដើរល្អជាងមុនវា smooth អញ្ចឹងទៅវាមានលក្ខណៈប្រសើរជាងមុនអញ្ចឹងទៅហើយការ update មួយចំនួនទៀតវាអាចclear cache clear memory ចោល clear junk file ណា clear កម្មវិធីចាស់ហ្នឹងវាដាក់មកកម្មវិធីថ្មីប៉ុន្តែកម្មវិធីថ្មីហ្នឹងវាស៊ីតូចជាងកម្មវិធីចាស់បើអញ្ចឹងទៅវា free space memory យ៉ាងដែរការ update នេះណាបើអញ្ចឹងវាមានគុណសម្បត្តិខ្លះខ្លះដែរអាចចំណុច update នេះប៉ុន្តែបងប្អូនមួយចំនួនដូចខ្ញុំនិយាយអញ្ចឹងគាត់ប្រើទូរស័ព្ទចាស់តែប្រើទេគាត់អត់គិតរឿងហ្នឹងណាបើអញ្ចឹងគាត់មានអីគាត់ឆែក Facebook បានគាត់ប្រើ YouTube បានណាគាត់ថតរូបបានគាត់ call បានអត់បញ្ហាសម្រាប់ពួកគាត់ប៉ុន្តែជាទូទៅបើសិនជាបងប្អូនចេះប្រើទូរស័ព្ទដូចខ្ញុំនិយាយអញ្ចឹងណាចេះឆែកមើលអាប់ដេតអីចឹងទៅចេះឆែកមើល system របស់យើងអញ្ចឹងទៅធ្វើមិនអាប់ដេត system របស់យើងទៅអញ្ចឹងយើងមានទំនុកចិត្តច្រើនជាងណាយើងមានសុវត្ថិភាពខ្ពស់ជាងមុនយើងមានទូរស័ព្ទរបស់យើងនឹងអាចដើរល្អជាងមុនអីចឹងដែរបើអញ្ចឹងត្រឡប់ទៅការប្រៀបធៀបរបស់យើងវិញចំពោះការអាប់ដេតរវាង Android ហើយនិង iOS បើអញ្ចឹងតដាលទេខ្ញុំនិយាយថឹងដូចខ្ញុំនិយាយអញ្ចឹង iOS គឺល្អជាង Android ឆ្ងាយមែនទែនចំពោះចំណុចអាប់ដេតរបស់វានេះបើអញ្ចឹង Android ក៏អាប់ដេតលឿនដែរលើកលែងតែពួក Google Pixel Phone បើអញ្ចឹងពួក Pixel Phone ក៏អាប់ដេតលឿនដែរពួកអីវាជាទូរស័ព្ទចេញពី original ចេញពី Android តែម្ដងចេញពីក្រុមហ៊ុន Google តែម្ដងបើអញ្ចឹង Google ហ្នឹងគឺជាអ្នក develop Android បើអញ្ចឹងយើងចង់បាន Android ចំនួនថ្មីយើងចង់តេស្តរសជាតិវាចំនួនថ្មីថ្មីអញ្ចឹងទៅប្រើ Pixel Phone ទៅបើអញ្ចឹងក្រុមហ៊ុន Xiaomi ក៏ update លឿនដែរណាប៉ុន្តែដោយសារ Xiaomi ហ្នឹងវាច្រើនដែរបាទពពួក Xiaomi ហ្នឹងគឺច្រើនណាបើអញ្ចឹងមាន Xiaomi ខ្លះក៏អាចទទួលបាន update ដែរ Xiaomi ខ្លះក៏ទទួលបាន update ដែរអញ្ចឹងទៅបើអញ្ចឹង Huawei ក៏ Android ដែរក៏ update បានលឿនគាត់បើដែរមកល្មមអញ្ចឹងទៅប៉ុន្តែវាមិនបានទលំទលាយដូចពួក iPhone ទេបងប្អូនបើខាង iPhone វិញដូចខ្ញុំនិយាយអញ្ចឹងណាបើ update ចេញមកប្រើហើយតើ Apple ប្រកាសចេញ iOS 14ហើយរងចាំតែថ្ងៃទៅណារងចាំតែថ្ងៃចេញទៅដឹងថាបានទាំងអស់រាល់ iOS device ប៉ុន្តែ Android វិញ Google ប្រកាសចេញ Android 10ឧទាហរណ៍ចាំទៅណាអូចាំភ័យអោភ័យអោទៅផងទាំងបានឬក៏អត់ទេខ្ញុំបាទអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់ចែកចម្លែកនៅក្នុងវីដេអូនេះអត់មានអីពិសេសទេបងប្អូនគឺខ្ញុំចង់និយាយតែចំពោះចំណុច update ពុវិតែប៉ុណ្ណោះបើសិនយើងចង់គ្របដណ្ដប់ចំពោះគេហៅថា ecosystem ទាំងមូលរវាង Android ហើយនិង iOS វាច្រើនមែនទែនបងប្អូនអរគុណប៉ុន្តែគាត់ថាវាសុទ្ធតែជា OS ល្អល្អដូចគ្នាណាបាទអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់ចែកចម្លែកនៅក្នុងវីដេអូនេះខ្លីមួយទីបងប្អូនអរគុណអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តហើយចង់ប្រាប់បងប្អូនថាបើសិនជាបងប្អូនដែលជាអ្នកប្រើប្រាស់ទូរស័ព្ទនោះកុំភ្លេចចូល update កម្មវិធីនៅក្នុង Google Play ផងយើងផងចំពោះ Android ហើយឆែកមើល system update ផងយើងផង system update ហ្នឹងគឺយើង update ទៅលើ OS ផងយើងតើកាលណាឃើញ OS ចំនួនថ្មី update ទៅណាបាទលើកលែងតែបងប្អូនប្រើ beta ចឹងទៅខ្ញុំក៏ដឹងដែរពេលខ្លះ beta វាអត់សូវល្អទេបើ Android ដូចជាអត់ទាន់មាន beta ទេបើសិនជាអត់មានចឹងចឹងណាបើសិនជាបងប្អូនupdate តាមរយៈ OTA update ណាបើអញ្ចឹងវាអត់មាន beta បែបអីទេលើកលែងតែបងប្អូនធ្វើការ sideload វា custom ដំឡើងវាមកអញ្ចឹងណា download ROM មក download firmware មកហើយយកមកដំឡើងទូរស័ព្ទមកអាហ្នឹងវាអាចចូលជា beta អញ្ចឹងទៅប៉ុន្តែបើសិនជាបងប្អូនឆែកចេញពី update system នៅលើគេហៅថា Android phone នឹងតាមដងវាអត់បារម្ភរឿង beta ឬក៏មិន beta ទេបើអញ្ចឹងសំខាន់ឆែកមើល system update ហើយធ្វើការ update កម្មវិធីរបស់យើងផងតែប៉ុណ្្នឹងឯងបើដូចខ្ញុំនិយាយអញ្ចឹងវាជួយពង្រឹងគេហៅថាគុណភាពឬក៏សមត្ថភាពគ្រប់គ្រងទៅលើទូរស័ព្ទហ្នឹងអូខេអញ្ចឹងពីនេះសូមគោរពជម្រាបលាបងប្អូនប៉ុណ្្នឹងសិនបាយបាយ